ដែលមានលក្ខណៈពិសេសដូចជាបន្ទប់ទឹកសម្រាប់ដាក់ដំបន់ការពារនិងអភិរក្សក្រោមការគ្រប់គ្រងរបស់ក្រសួងបរិស្ថាន រីរដ្ឋាភិបាលកម្ពុជាបានសម្រេចបង្កើតតំបន់ព្រៃការពារធម្មជាតិចំនួន13កន្លែងដែលមានផ្ទៃដីសរុបចំនួន7,700,000ហិកតាឲ្យស្ថិតនៅក្រោមការគ្រប់គ្រងនិងអភិរក្សរបស់ក្រសួងបរិស្ថាននេះបយោងទៅតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងបរិស្ថានកាលពីថ្ងៃទី10ខែឧសភាឆ្នាំ2016ក្រសួងបរិស្ថានបានប្រកាសទីថាតំបន់ព្រៃការពារនិងអភិរក្សព្រៃឈើចំនួន13កន្លែងនិងព្រៃផ្ដល់ផលចំនួន5កន្លែងក្នុងនោះក៏មានព្រៃឡង់ផងដែរត្រូ